Smart English សូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តសិក្សាមេរៀនទី15ដែលសិក្សា clear ខាងក្រោមបាទដោយបងប្អូនឃើញនៅលើអេក្រង់ហើយគឺ would you like to or I like បាទតើ clear មួយហ្នឹងវាមានន័យថាម៉េចណាយើងមើល would you like to or I like ឥឡូវយើងមើលឧទាហរណ៍សិនបាទជាមើលឧទាហរណ៍ទី1 would you like some coffee បាទ would you like some coffee បើយើងអត់ត្រូវការទេយើងឆ្លើយថា no thanks បាទ no thanks ពាក្យ would you like ហ្នឹងគឺស្មើនឹងពាក្យ do you want បាទ do you want បងប្អូនប្រកាសជាចេះពាក្យ clear ហ្នឹងណា do you want តើអ្នកចង់បានបាទអញ្ចឹង would you like some coffee តើអ្នកចង់បានកាហ្វេទេបាទយើងសួរគេហ្នឹងយើងដើម្បីផ្ដល់ឲ្យគេបាទ would you like some coffee តើអ្នកចង់បានកាហ្វេទេបងប្អូនរៀនថាតាម clear អញ្ចឹងហើយយើងបញ្ចូលតានាមមកបាទបញ្ចូលតា noun នាមនៅកន្លែងហ្នឹងមកគឺបានជាការស្រេចបាទអ្វីដែលបងប្អូនចង់ផ្ដល់ឲ្យគេហ្នឹងយើងដាក់បញ្ចូលនាមកន្លែងហ្នឹងមកបាទអូខេយើងមើលឧទាហរណ៍ទី2 would you like a chocolate បាទ chocolate នេះគឺសូកូឡាបាទណាតើអ្នកចង់បានសូកូឡាទេបាទសូកូឡាបើ clear ធម្មតាយើងនិយាយថា do you want a chocolate មិនចឹងបាទបើសិនជាយើងចង់បានយើងត្រូវឆ្លើយថា yes please ឥឡូវយើងមកមើលឧទាហរណ៍មួយទៀត what would you like tea or coffee បាទតើអ្នកចង់បានអ្វីតែឬក៏កាហ្វេបាទហ្នឹងគេបញ្ចេញឈ្មោះឲ្យមកណាតើអ្នកត្រូវការអីតើអ្នកចង់បានអ្វីតែឬក៏កាហ្វេបាទឥឡូវយើងឆ្លើយយើងជ្រើសមួយណាយើងយកមួយហ្នឹងមក coffee please បាទខ្ញុំសុំកាហ្វេមកអញ្ចឹងបាទ coffee please clear ទាំងអស់នេះគឺជា clear គួរសមបើអ្នកសួរយើងប្រើពាក្យគួរសមមកយើងហើយយើងក៏ត្រូវប្រើពាក្យគួរសមទៅពួកគាត់វិញដែរចាំមើលwould you like some coffee no thanks អត់ទេខ្ញុំអត់ត្រូវការទេអរគុណហើយណា thanks would you like a chocolate yes please ចាំមើលត្រូវការសូកូឡាទេ yes please បាទត្រូវការសិតតែពាក្យគួរសមហើយការឆ្លើយហ្នឹងក៏គួរសមដែរយើងសួរថាតើ would you like ហ្នឹងយើងប្រើដើម្បីអីយើងមើល we use would you like ដើម្បីអីដើម្បី offer things បាទ would you like ហ្នឹងគឺយើងប្រើប្រាស់ដើម្បីផ្ដល់ឲ្យនៅអ្វីមួយបាទកាលណាបងប្អូនចង់ផ្ដល់ឲ្យអ្វីមួយដល់គេហ្នឹងយើងប្រើ would you like ឲ្យជាន័យលក្ខណៈគួរសមណាបាទផ្ដល់ឲ្យគេឲ្យប្រើ clear យ៉ាងគួរសមណាបាទយើងមើល clear មួយទៀត would you like to ថាតើ would you like to នេះយើងប្រើខុសគ្នាដូចម្ដេចទៅហើយប្រែមានន័យយ៉ាងម៉េចដែរបាទយើងមើលឧទាហរណ៍មួយសិន would you like to exercise at the park this evening បាទតើអ្នកចង់ទៅហាត់ប្រាណនៅសួននៅល្ងាចនេះទេបាទ would you like to exercise at the park this evening តើអ្នកចង់ទៅហាត់ប្រាណនៅសួនល្ងាចនេះទេបាទឃើញទេto exercise would like to ឲ្យដាក់ exercise ជា verb ណាបាទជា verb ហើយclear ដំបូងហ្នឹងគឺយើងប្រើជាមួយនឹងនាមណាហើយ clear នេះយើងប្រើជាមួយនឹងកិរិយាសព្ទតើមានន័យដូចម្ដេចបើយើងប្រែឥឡូវខ្ញុំប្រែសិនថាតើអ្នកចង់ទៅហាត់ប្រាណនៅសួនល្ងាចនេះទេបាទមានន័យថាយើងបបួលគេទៅណាយើងនិយាយបបួលគេទៅប្រសិនបើគេចង់ទៅដែរគេនិយាយថា yes I love to បាទខ្ញុំចង់ទៅដែរណាគេចង់ទៅជាមួយយើងគេឆ្លើយបែបហ្នឹងឯង would you like to have soup with me on Sunday តើអ្នកចង់ញ៉ាំស៊ុបជាមួយខ្ញុំនៅថ្ងៃអាទិត្យទេបាទ would you like to have soup with me on Sunday
តើអ្នកចង់ញ៉ាំស៊ុបជាមួយខ្ញុំនៅថ្ងៃអាទិត្យទេបាទ would you like បងប្អូនដឹងហើយគឺស្មើនឹង do you want តើអ្នកចង់ណាមិនតើអ្នកចូលចិត្តទេបាទតើអ្នកចង់ញ៉ាំស៊ុបជាមួយខ្ញុំនៅថ្ងៃអាទិត្យទេ would you like to have soup with me on Sunday បើគាត់អត់ចង់ទេគាត់ឆ្លើយថា no thanks I don't like it បាទខ្ញុំអត់ចូលចិត្តទេអរគុណហើយខ្ញុំអត់ចូលចិត្តញ៉ាំស៊ុបទេបាទ Would you like to go for a walk បាទតើអ្នកចង់ដើរលេងទេបាទព្រោះគេទៅដើរលេងតើអ្នកចង់ទៅដើរលេងទេ Would you like to go for a walk Yeah បើសិនយើងអត់ចង់ទៅយើងថា not now perhaps later បាទ not now perhaps later ឥឡូវហ្នឹងអត់ទៅអត់កើតទេចាប្រហែលចាំពេលក្រោយបាទ perhaps ហ្នឹងគឺមានន័យថាប្រហែលបាទប្រហែល later ពេលក្រោយ not now perhaps later អូខេយើងប្រើប្រាស់ would like to យើងមើល we use would like to ដើម្បីអីបងប្អូនគឺដើម្បី invite somebody ដើម្បីអញ្ជើញនរណាម្នាក់អញ្ចឹងយើងប្រើប្រាស់ would like to ហ្នឹងគឺដើម្បីអញ្ជើញនរណាម្នាក់ទៅណាមួយឬក៏ចូលរួមដំណើរជាមួយយើងហ្នឹងយើងប្រើបែបហ្នឹងណាបាទដូច clear ខាងលើអញ្ចឹងយើងចង់អញ្ជើញគេទៅហាត់ប្រាណជាមួយយើងនៅសួនយើងហៅគេចង់ហៅគេទៅយើងនិយាយថា would you like to exercise at the park this evening clear ទី2នេះយើងចង់បបួលគេទៅញ៉ាំស៊ុបបាទនៅថ្ងៃអាទិត្យបាទហើយ clear ទី3ចង់បបួលគេដើរលេងបាទអញ្ចឹងបងប្អូនឃើញខុសគ្នាគ្រាន់តែថែម to នេះគឺចង់សំដៅយក verb ហើយបាទណា would you like plus verb ហ្នឹងគឺត្រូវមានន័យថាយើងចង់អញ្ជើញនរណាមួយទៅធ្វើអ្វីមួយបាទយើងមើល clear មួយទៀត I like បាទ I like ពាក្យ I like នេះបងប្អូនដឹងហើយ I would like ហ្នឹងប៉ុន្តែយើងទៅសេទម្រង់កាត់ I like is a polite way to say I want បាទអញ្ចឹងជានៃក្នុងរបៀបនៃការគួរសមយើងនិយាយ I want វាអត់សូវគួរសមទេបាទណាតែបើយើងនិយាយ I like ជានៃគួរសមឥឡូវយើងមកមើលឧទាហរណ៍ទាំងអស់គ្នា I'm thirsty បាទ I'm thirsty ស្រេកទឹកបាទខ្ញុំស្រេកទឹក I like a drink please បាទឃើញទេយើងសុំនេះគាត់សុំគេ I like a drink please សុំភេសជ្ជៈបាទសុំភេសជ្ជៈមួយកែវមកបាទ I like a drink please បាទមួយកែវមួយដបមួយកំប៉ុងអីចឹងមកហ្នឹងយើងប្រែតាមហ្នឹងហើយបាទ drink នេះគឺនៃភេសជ្ជៈបាទអូខេយើងមើលនៅខាងក្រោមទៀត I like an orange please បាទនេះក៏យើងសុំគេដែរបាទខ្ញុំចង់បានក្រូចមួយបាទនៃគួរសមណាបាទណា I like an orange please កាលណាបើយើងប្រើពាក្យ I like an orange please ឬក៏ I like a drink please ហ្នឹងក្នុងន័យបើ clear ធម្មតាយើងនិយាយថា can I have an orange can I have a drink ហ្នឹងគឺមានន័យធម្មតាបាទអត់គ្រប់អត់មានន័យក្នុងការគោរពអីទេគឺសួរយកតែម្ដងតែខ្ញុំអាចយកក្រូចមួយបានទេអញ្ចឹងណាបាទតែបើន័យគួរសម I like បាទទៅសុំគេហើយយើងនិយាយព្រោះបន្តិចទៅណា I like some information about hotel please បាទខ្ញុំចង់បានព័ត៌មានស្ដីអំពីសណ្ឋាគារបាទខ្ញុំចង់បានព័ត៌មានស្ដីអំពីសណ្ឋាគារ I like some information about hotel please គ្រាន់តែឃើញយើងប្រើភាសាបែបនេះគឺអ្នកស្ដាប់ដឹងតែយើងនិយាយដោយគួរសមបាទនិយាយដោយគោរពចេះគោរពចេះអោនលំទោនជាមួយអ្នកដទៃបាទណា I'm feeling tired I like to stay at home this evening នេះគាត់មានអារម្មណ៍អស់កម្លាំងបាទ I'm feeling tired ហើយខ្ញុំចង់ស្នាក់នៅផ្ទះល្ងាចនេះអានេះគាត់អត់ចង់ចេញក្រៅណាយើងបបួលគាត់ទៅក្រៅគាត់និយាយថា I'm feeling tired I like to stay at home this evening បាទហើយមេរៀនដល់ទីបញ្ចប់ហើយសូមអរគុណចំពោះបងប្អូនដែលបានសិក្សាមេរៀននេះ
ហើយសូមជួយចុច subscribe នៅខាងក្រោមបងប្អូនឃើញពាក្យហ្នឹងយើងចុច subscribe ដើម្បីទទួលបានមេរៀនថ្មីបន្តទៀតបាទសូមអរគុណ